ទស្សនវិជ្ជានីតិមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះក្លឹបថតធនេមតស្ពឺដែលស្ថិតនៅក្នុងលីកកំពូលអង់គ្លេសព្រីមីយ៍លីកបានតែងតាំងលោកម៉ាសុនជាអ្នកចាត់ការទូតទៅស្ដីទីថ្មីសម្រាប់ក្លឹបរហូតដល់បញ្ចប់រដូវកាលនេះ ក្លឹបបានទទួលបន្ទុកជាអ្នកចាត់ការទូទៅបណ្ដោះអាសន្នរហូតដល់ចប់ការប្រកួតក្នុងរដូវកាលនេះបន្តពីក្លឹបបានសម្រេចបញ្ចប់ទួនាទីរបស់លោកឈុតសេមរញ៉ូកាលពីថ្ងៃច័ន្ទនេះបញ្ជាក់តាមសារព័ត៌មានស៊ីអេនអេចេញផ្សាយនាថ្ងៃទី26ខែមេសាឆ្នាំ2021លោកឈុតសេមរញ៉ូត្រូវបានដកចេញពីការងារនៅថ្ងៃច័ន្ទដើមសប្ដាហ៍នេះបន្ទាប់ពីរៀបចំទម្រង់លេងដល់គួរឲ្យខកចិត្តដែលធ្វើឲ្យក្រុមមន់ក្នុងមីតធនេមតស្ព
ែលត្រូវបានបង្ខំចិត្តចូលនិវត្តន៍កាលពីឆ្នាំ2018នោះបានបង្កើនទូនីតិរបស់លោកជាប្រធានផ្នែកអភិវឌ្ឍកីឡាក៏ក្នុងក្លឹប Tottenham Hotspurលោក Chris Powell និងលោក Nigel Gaff នឹងជួយលោក Mason ស្របពេលដែលលោក Nigel King នៅជាគ្រូបង្វឹកក្រុមជម្រើសដំបូងនិងអតីតអ្នកចាំទី Michelle Womb វិលត្រឡប់មកក្លឹបវិញក្នុងទូនីតិជាគ្រូបង្វឹកកីឡាករអ្នកចាំទីការប្រកួតដំបូងរបស់លោក Mason ក្នុងទូនីតិថ្មីនេះគឺជាការប្រកួតក្នុងក្របខ័ណ្ឌ Premier League ជាមួយនឹងក្រុម Southampton នៅរាត្រីថ្ងៃពុធនេះខណៈលោកនឹងដឹកនាំក្រុមទៅប្រកួតក្នុង Clapham Wembley នៅថ្ងៃអាទិត្យវគ្គប្រដ័យប្រដ័យការប្រកួតពានរង្វាន់ League Cup តទល់ជាមួយនឹងក្រុម Manchester City